មិនសេមិនសេដែរ គេសេមិនសេមិនណាវតា ហៅថាអ្នកចង្ញែ យើងក្នុងថ្នាក់ឯងអាចដល់យកឲ្យពួកក្មេងៗចំនួនក្រោយដឹងផង។ បាទ មកឥឡូវយើងចាប់ផ្ដើមធ្វើខ្លះមួយដែលមាន field ដូចអ្វីដែលខ្ញុំកំណត់។ បាទ បើ field បើយើងនិយាយខ្លះនៅក្នុងភាសា Java គឺយើងបង្កើតជា instance variable អញ្ចឹងហ៎ ហ្នឹងហើយ។ បាទ តោះយើងទៅមើលខ្លះ Java មើលក្នុងទិនខ្ញុំហ្នឹងឯង។ បាទ យើងបង្កើត student class student យើងបានបង្កើតខ្លះហើយមែនទេ ដែលមាន field ខ្លះចឹងហើយណា ហ្នឹងហើយ។ បាទ ខ្ញុំមិនលុបចោលទេ ខ្ញុំសូមទេតទៀតណា ដូច gender នេះខ្ញុំសូមកែវាទៅ string វិញ ព្រោះប្រធានថ្មីគេឲ្យវាទៅ string ណា។ អាព្រោះនៅតាមប្រធានហ្នឹងអា gender ជា string មែនទេ? បាទ បើយើងចាំថាជាឆាដែរក៏ឆាទៅ វាខុសស្អីមែនទេ? បាទ ខ្ញុំគាត់ធ្វើតាមប្រធានណា។ ឥឡូវ field ប៉ុណ្ណឹងអត់ទាន់គ្រប់គ្រាន់ទេ។ field យើងលើកមុនយើងបង្កើតតែ ID name gender និង address។ បាទ ពួកយើងមិនចាំព្រួយនេះមើលតិចថាអត់យល់ណា អ្នកមកក្រោយៗថាអត់យល់។ យើងគ្រាន់តែមាន method សម្រាប់ input record និង method សម្រាប់ output record ណា អាពីរនេះគឺជា constructor ទេ។ បាទ អញ្ចឹង instance variable បង្កើតតទៀតអីមានទៀត year plus អីចឹងទៅ។ បាទ in year បាទ string class បាទ plot បាទ Java ACC CPC ចឹងហ៎។ បាទ AVG ពួកយើងមើល AVG អ្នកទាំងអស់នេះអាចបង្កើត AVG ជាចេះបាន តែមានតែខុសស្អី ក៏ប៉ុន្តែ AVG មិនគួរណាជា instance variable ទេ មែនទេ? វាគួរតែជា method ណា ព្រោះ method វាគួរតែជាចេះ អញ្ចឹងណា ហ្នឹងហើយ។ return Java បូកជាមួយនឹង ACC បូកជាមួយនឹង CPC ហើយចែកទៅនឹង មែនទេ? បាទ អ្នកទាំងអស់គ្នាយើងបានបង្កើតខ្លះដែលមាន instance variable និង method ប៉ុណ្ណា អញ្ចឹងហ៎ ហ្នឹងហើយ។ បាទ អាមួយនេះគ្រាន់តែកោះហៅ input record នេះយកមកប្រើទេ រីឯ instance variable ពួកនេះយើងគួរតែសេឡើងវិញ វាគួរតែ address មក address Java ស្វា Java តែពួកយើងកុំទៅធ្វើសេឡើងវិញអី មែនទេ? លោកវាចោលហ្មង។ បាទ យើងគ្រាន់តែប្រើ control space មកថាមកជួយស្អីឲ្យ មែនទេ? ណែជួយ អញ្ចឹងយើងបានបង្កើត constructor ពីរបែបហ្នឹង។ method ដើម្បី input record បាទ អានេះយើងបញ្ចូល ID បញ្ចូល name បញ្ចូល gender បញ្ចូល address នៅសល់បញ្ចូលឲ្យទៀត។ បាទ មិនអាច control space ចេញទេ មែនទេ? មិនអាចប្រើ control space ចេញទេ។ អញ្ចឹងកន្លែងនេះយើងចាប់តាមផ្សេង system ដល់ print បាទ ចូលឲ្យទៀតណា enter ID and gender អីទៀត year បាទ year ស្មើទៅនឹង cin 10 next មែនទេ? system ដល់ out print បាទ enter clock បាទណា cin dot next line បាទ clock ជួមដល់ដល់ចង់លុះព្រលឹងណាអើយ ដឹងហើយ ប្រាប់ហើយទៀនកុំសម្លស្លាពេលញ័រដៃទេចែកទេ អបកាច់យកស្អីតែមានអ្នកបងបន្លំទៀតណា។ បាទ មើលខ្លះទេ វាបើសិនជាអ្នកទាំងអស់គ្នាប្រើអក្សរ C ធំហើយ L តូច វាមាន keyword ខ្លះហ្នឹងដែរ។ បាទ ហើយបើយើងតែអក្សរតូចទាំងអស់ វាមាន keyword ខ្លះហ្នឹងដែរ អញ្ចឹងតែអញ្ចឹងទៅដើម្បីវាខុស មែនទេ? ហ្នឹងហើយ។ បាទ ព្រោះយើងចង់បានបែបហ្នឹង ហេតុអីបានខ្ញុំសេពួកយើងមើលសិន ពីតា next line មានន័យថាការមកចូលទៅនៃពី keyboard នៅក្នុង console ជា string អញ្ចឹងហ៎។ បាទ នៅក្នុង console បើអ្នកទាំងអស់គ្នាចង់បញ្ចូលទៅនៅពី keyboard ពួកយើងត្រូវប្រើ next line ណា ហ្នឹងហើយ។ ក៏ប៉ុន្តែមូលហេតុអីបានជាខ្ញុំប្រើ next line ដល់ទៅ2? ពួកយើងចាំឲ្យតែបញ្ចូលទៅនៃជា line តាមបន្ទាត់ console ណាក៏ដោយ មិនថា VV មិនថា Java មិនថា C++ ទេ។ បាទ ពួកយើងត្រូវ double ក្នុងករណីដែលបន្ទាត់ខាងលើមានការបញ្ចូលទិន្នន័យធម្មតា។ ឧទាហរណ៍ថាយើងធ្លាប់បញ្ចូលជា in ធ្លាប់បញ្ចូលជា plot ធ្លាប់បញ្ចូលជា long ប៉ះនេះ ត្រូវតែបូកពីរដងពីព្រោះវានឹងយកទិន្នន័យ in long នោះបោះទៅឲ្យហ្នឹងអញ្ចឹងយើងត្រូវអានេះ clear ចោលបាទអានេះវាមានបោះអាណាទេ clear ចោលណាហ្នឹងហើយ C++ ដូចគ្នា C++ ពួកយើងចាំបានប្រើអីគេ cin dot get line ណែណែបាទវាយកទិន្នន័យ line ដូចគ្នាក្នុងករណីដូចគ្នាអញ្ចឹងយើងប្រើ double ដូចគ្នាណាពីព្រោះអាបញ្ចូលទិន្នន័យខាងលើវានឹងចាំបោះអានេះអញ្ចឹងអា integer អាស្អីនេះបោះចោលនេះមកវាបាត់អញ្ចឹងត្រូវ double ពីរដងទើបត្រង់ដែរណាបាទតទៀត Java ស្មើនឹង cin dot next plot ចំពោះ next plot អីអត់បញ្ហាទេ next line ហើយចង់ចាំថាឲ្យតែប្រើប្រាស់ next line ណានេះ next line នៅខាងលើឲ្យតែហ៊ានប្រើប្រាស់ក្រៅពី next line next អីក៏ដោយ next in next long next plot next double next boolean next ស្អីក៏ដោយឲ្យតែខុសពី next line ត្រូវប្រើ double next line ពីរដងគឺដែរឧទាហរណ៍ថានៅកូដនៅខាងក្រោមនេះខ្ញុំប្រើ next line ដែរអញ្ចឹងសួរថាខាងក្រោមនេះចាំមិន double ទេពីព្រោះយើងមើលបន្ទាត់លើនេះប្រើ next line ហើយណាហ្នឹងហើយតែចំពោះ next plot next in next long នេះអត់បញ្ហាទេមិនចាំមិន double ទេACC បាទ ACC ស្មើនឹង cin dot next plot ណែ VB.net ដូចគ្នាទេ VB.net ធ្លាប់ចូលទិន្នន័យឈ្មោះដកគ្នាទេអត់ដែរអូទុំទុដែរដែលទូនអ្នកដែលចូលនេះច្រឡំអីច្រឡំណែឆ្លងចូលនេះរឿងដល់ឯង Inter ស្អីឃ្លាននេះស្មត់ហ្នឹងហ៎ហេប្រភ្លឺយ៉ាងទៅអើយដាក់ញ៉ាំដូចគ្នាទេតើណាហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាយើងនឹងបាន method នេះមានទូនាទីអីគេ input មួយ record មែនទេបាទណែមើលតគ្នាណា method input មួយ record នេះនឹងត្រូវបានក៏ហៅដោយ constructor អីគេ student នេះមែនទេអញ្ចឹងនៅពេលដែលយើងបង្កើត object ចេញពី class student ហើយ initialize ចេញពី constructor student នេះធ្វើឲ្យ object នោះវាមិនបញ្ចូលទៅใน visible មិនចឹងមែនទេបាទដល់យើងមិនចាំឲ្យបញ្ចូលមួយទេណាខ្ញុំមាន method មួយទៀត iPhone record iPhone record ព្រោះយើងមកមុនយើងទៅ iPhone មិនទាន់អស់ចឹងហ៎បាទ iPhone តទៀត address បូកតជាមួយទៅនឹង class នេះអីទៀតយីហ៎យីចឹងបាទយីបូក class នេះ class បាទបូក class នេះ Java បូកនឹង class នេះ ACC បូក class នេះ C បាទអ្នកទាំងអស់នេះចង់ output AVG មែនទេបាទបូកជាមួយនឹង AVG បើថា AVG គឺជា method ពួកយើងតម្រូវឲ្យយើងមានមែនទេណាតោះមើលនៅក្នុង main program main program យើងបានបង្កើតហើយពីមកមុនណាតែពិត main program មួយកែគឺធ្វើបានតែម្ដងព្រោះយើងមើលទាំងអស់ទេយើងបញ្ចូល n ពី keyboard យើងកំណត់ n នេះអញ្ចឹងធ្វើឲ្យ object នេះមានប៉ុន្មាន n record មែនទេបាទ n record ខ្ញុំប្រើ object ti ស្មើ new student អញ្ចឹងអាកន្លែងនេះបញ្ចូលទិន្នន័យពី keyboard ទៅ object ti ហ្នឹងទេនឹងបញ្ចូលទិន្នន័យពី keyboard ទៅ object ti ពីព្រោះនៅក្នុង constructor student នេះយើងបានក៏ហៅអីយើងបានក៏ហៅ input record ចូលទៅក្នុងហ្នឹងបាទពួកយើងមើលណានេះ constructor student នេះក៏ហៅគឺដូចជាខ្ញុំផ្សេងលមុនឲ្យ W ស្មើ10 3តាត្រាំមកហ្នឹងស្មើ10 3តាចុះបើអានេះយើងបោះក៏ហៅ method input record អញ្ចឹងពេលដែលយើងបង្កើត object ci ឲ្យ initialize ចេញពី constructor student ធ្វើឲ្យ object ci នេះបញ្ចូលទៅនៅ record មែនទេហ្នឹងហើយហើយពេលដែលយើងចង់ output record វិញគ្រាន់តែប្រើ object ci ដល់ output record ចឹងអ្នកទាំងអស់គ្នានឹងសម្លឹងឃើញថា object ហ្នឹងអាចទុកនៅ n record គ្មាន variable ណាដែលអាចទុកទិន្នន័យជា record ដូចជា object ទេមែនទេហ្នឹងហើយបាទឥឡូវយើងតាមតាមនេះខ្ញុំសូមបញ្ចូលត្រឹមតែ2 record ទេបាទបញ្ចូលច្រើនណាស់ចូលទេតារាវិញ មូលហេតុបាទ អឺ3តែចឹងទៅ ក្នុងវិញ S ជា 2 SI 10 ចឹងហ៎ បាទ 2 2 ចឹងហ៎ បាទ តែទាំងអស់នេះឃើញថាយើងអាច output record នឹងបានទេ។ អានេះក៏វែងហ្នឹង ដោយសារតែយើងប្រើបន្ទាត់វាវែងពេកទេណា បាទ មួយ record នឹងបាន ហើយយើងជប់កក់មក NL ចោល បាទ អញ្ចឹងយើងអាច output ជា record បានណា ហ្នឹងហើយ។ តែការងារដែលក្នុង homework មិញ លំហាត់មិញ ខ្ញុំត្រូវការឲ្យវាតមិនពេលដែល display មកវិញ ខ្ញុំត្រូវការឲ្យ average ណាដែលធំជាងគេគឺស្ថិតនៅលើគេ បែបនេះ។ តែមិនយកតែ average ឡើងលើទេ គឺត្រូវយកមួយ record ព្រោះយើងពិចារណាឧទាហរណ៍ថា record ទី2 មើលក្នុងករណីនេះ record ទី2ធំជាង record ទី1 មែនទេ? អញ្ចឹងអ្នកទាំងអស់គ្នាត្រូវបញ្ជូន object ហ្នឹងឡើងទៅលើ។ ឧទាហរណ៍ថាយើងតែងតែផ្ទៀងផ្ទាត់ អាព្រោះយើងធ្លាប់តក្នុងទីបន្លាស់ តែជាគ្រូទីបន្លាស់ ខ្ញុំធ្លាប់រៀនតាមដែលខ្ញុំក្តាប់បាន បាទ ហ្នឹងហើយ មាន SI 10មួយទៀតដែលចង្ងាយរៀនបានទាំងពីរ អើទៅជាវិល័យជ្រិញហើយណែ។ អានេះសនេះ ពេលដែលយើងសចេញ យើងស្អែក temp ស្មើ AI AI ស្មើ AJ AJ ស្មើ តែ A នេះមិនមែនជា object ទេ ជា array ធម្មតាណែទេ តែ obj នៃ i របស់យើងនៅពេលនោះវាជាអីគេ object។ បើយើងហ៊ានសេស្មើអញ្ចឹង វាជាអី វាប្រកាសជា reference ហើយ មែនទេ? បាទ អញ្ចឹងអ្នកទាំងអស់គ្នា reference អញ្ចឹងរឿង បាទ អញ្ចឹងមានន័យពួកយើងត្រូវប្រើ reference object ផង បាទ។ នៅក្នុង class student ពួកយើងបង្កើត method មួយទៅ គេថា student ចាំមើលមានការ record ក៏យើងមិនពិបាកទេដែរណា បាទ។ method នេះពួកយើងអាចធ្វើក្រៅពីហ្នឹងបានទេ? បាទ ឈ្មោះតាអញ្ចឹងក៏បានដែរ អញ្ចឹងហ៎ ហ្នឹងហើយ វាមិនដល់ចង្អែដល់ម្លឹងទេ បាទ ណាជាស្អីអស់ហើយ យើង return មែនទេ? បាទ តែងាយ យើងតែប៉ុណ្ណឹង បាទ ហើយយើងអាចបញ្ជូនតម្លៃបាន។ អញ្ចឹងពួកយើងមើលនៅក្នុង C++ យើងមានត្រឹមដើម្បីតម្រៀបលេខតាមលំដាប់ i ស្មើ0 i តូចជាង n ដក1 i បូកបូក j ស្មើ1បូក i j តូចជាង n j បូកបូក។ ខ្ញុំពន្យល់មិនតិចជាងកន្លះម៉ោងទេកន្លែងនេះ ខ្ញុំសង្ឃឹមថាខ្ញុំមិនចាំបាច់និយាយឡើងវិញ មិនសង្ឃឹមទេ ទោះបីគ្រូក៏មិនឆ្លើយដែរណា ហ្នឹងហើយ។ អញ្ចឹងយើងសេកូដដូចគ្នាចឹង តែពេលនេះគឺវារៀបតិចពីតូចមកធំ មែនទេ? ចុះបើយើងចង់រៀបពីធំមកតូច គ្រាន់ដូរសញ្ញាតែ មែនទេ? បាទ អញ្ចឹងការងារយើងមិនមែនត្រូវប្រើសញ្ញាធំជាងទេ ប្រើសញ្ញាតូចជាងទៅត្រូវ អញ្ចឹងហ៎ ហ្នឹងហើយ។ អញ្ចឹងយើងប្រើកូដដូចគ្នា អញ្ចឹងបន្ទាប់ពីបញ្ចូលទៅនៃចប់ យើងប្រើបងជា i ស្មើ0 i តូចជាង n i បាទ បងជា j ស្មើ1បូក i j តូចជាង n j បូក j មែនទេ? យើងដាក់លក្ខខណ្ឌ if ប្រសិនបាទ object នៃ i មិនមែនតែ object នៃ i តូចជាង object នៃ j ទេ។ ខ្ញុំសួរថា field ទាំងអស់ហ្នឹងយើងតម្រៀបវាតាមអី? តម្រៀបតាមអី? តម្រៀបតាម avg មែនទេ? បាទ អញ្ចឹង object នៃ i dot avg បើសិនជាវាតូចជាង object នៃ j dot avg អញ្ចឹងហ៎ ពេលនោះយើងត្រូវផ្លាស់ប្ដូរតួ ត្រូវយក record ទី i ទៅដាក់ចូលក្នុង record ទី j ហើយយក record ទី j មកដាក់ចូលក្នុង record ទី i វិញ បាទ។ អញ្ចឹងយើងត្រូវបង្កើត temp មួយ បាទណា temp ស្មើនឹង object នៃ i បាទ object នៃ i ស្មើ object នៃ j object នៃ j ស្មើ បាទ។ ខ្ញុំសួរថាក្បួននេះខ្ញុំប្រើតាមរយៈ reference object ឬក៏ return object? Reference ឬក៏ return? Reference មែនទេ? បាទ មិនហៅ reference បើយើងយក object ហ្នឹងផ្ទាល់តែម្ដង បោះថា object មួយផ្សេងទៀត មែនទេ? បាទ object ទី i ឧទាហរណ៍ object ទី0បយ temp អញ្ចឹងមានន័យថាម៉េច temp បាន reference ជាមួយនឹង object ទី0ទី i មែនទេបាទបើ i ស្មើ0 temp reference ជាមួយនឹង object ទី0យើងយក temp យកមកកែមក object ទី0កែបានមែនទេបាទក៏ប៉ុន្តែខ្ញុំឆ្លើយថាត្រូវដូចគ្នាក្នុងករណីហ្នឹងត្រូវដូចគ្នាទោះបីជា reference ក៏ដោយហេតុអីបាទវាអត់កែតាមគ្នាទេបាទកន្លែងពួកយើងខ្ញុំបកស្រាយហើយស្ដាប់ហេតុអីបានយើងអាចប្រើ reference ក៏នៅតែត្រូវមើល temp បាន reference ជាមួយ object ទី i មែនទេស្រាប់តែ object ទី i ចាកចេញពី temp ទៅ reference ជាមួយនឹង object ទី j មិនមានន័យថាអា temp នេះ reference មួយ j ដែរមិនមានន័យទៀតទេវាកំពុងតែ reference ជាមួយនឹង temp ណា object ទី i ស្រាប់តែ object ទី i នឹងចាកចេញទៅ reference ជាមួយនឹង object ទី j អញ្ចឹងហ៎អញ្ចឹង temp នេះឈរម្នាក់ឯងអញ្ចឹងហើយ object ទី i នេះទៅ reference ជាមួយនឹង object ទី j object ទី j នឹងទៅ reference ជាមួយនឹងត្រឡប់មកវិញតើ object ទី i និង object ទី j នឹង reference មួយគ្នាទេអត់ទេពីព្រោះ object ទី j នឹងបានចាកចេញពី object ទី i ទៅ reference ជាមួយនឹងមួយថែមអញ្ចឹងការផ្លាស់ប្ដូរទិន្នន័យគឺត្រូវដូចគ្នាមែនទេតើមានបញ្ហាអត់ខ្ញុំថាមានបញ្ហាអ្នកទាំងអស់គ្នា build program បាទ program យើង run smooth រហូតមានបញ្ហាទេទៅបើចៃដន្យវា execute ដល់តំណែងកែមចិត្តបាទលុបលឿនឆាប់ object ទី i និង object j វាគ្នាផងមែនទេបាទបូកមកឡើងវិញព្រោះទិន្នន័យយើងមិន synchronize ជាមួយទៅនឹង database អញ្ចឹងហ៎ហ្នឹងហើយអញ្ចឹងធ្វើអា student ti និង student tj គឺ student តែមួយខ្ញុំខំឧតាឲ្យឧតាធ្លាក់ដោយអាទិនេះមិនចឹងមិនចាប់100មែនទេណាអានេះក្នុងករណីដែលម៉ាស៊ីននឹង run រហូតវាមិនអីទេតែពួកយើងប្រកាសក្នុងចិត្តទេថាវាមិនចេះកាំងហ៎មែនទេបាទអញ្ចឹងយើងគួរតែធ្វើអញ្ចឹងទើបអត់មានបញ្ហាថែមបាន reference មួយ i អត់មិនដឹងបាទអា j ក៏មិនបាន reference ជាមួយ i ដែរបើសិនជាមិនដាច់ភ្លើងតែប៉ុណ្ណឹងអា j និង i ហ្នឹងក៏មិនបាន reference មួយគ្នាដែរមែនទេតែវាគាត់តែចាប់តែប៉ុណ្ណឹងណាហ្នឹងហើយណែបាទចំណុចហ្នឹងខ្ញុំចង់ប្រាប់ពួកយើងថាយើងអាចប្រើ reference ក៏បានប្រើ return ក៏បានតែខ្ញុំ high recommend ឲ្យពួកយើងប្រើ return object ទៅប្រសើរណានៅ C++ ក៏បានដូចគ្នាតែគ្រាន់តែពួកយើងត្រូវយល់ថានៅក្នុងភាសា C++ បើពួកយើងយក object ទី1ស្មើ object ទី2អត់ reference ទេ automatic គឺ return ហើយតែបើយើងចង់បង្កើត return object ទៀតក៏បានដែរបាទ reference រៀនទៀតមែនទេបាទនៅក្នុងភាសា C++ បើយើងយក object ទី1ស្មើ object ទី2អញ្ចឹងអត់ reference ទេគ្រាន់តែបញ្ជូនតម្លៃក្នុង automatic គឺ return មកទៅហើយ return object ហើយណាហ្នឹងហើយបាទតែបើយើងចង់បង្កើតមាន method copy យើងបានដូចគ្នាតែបើចង់ប្រើ return គេមានក្បួនចង់ប្រើ reference គេមានក្បួនវាព្រោះយើងរៀនដល់ pointer នឹងអាចធ្វើបាន pointer បញ្ជូន address ឲ្យណាបាទឥឡូវយើងនិយាយនេះខ្ញុំបញ្ចូល3នាក់ចុះដើម្បីឲ្យវារៀបទី1ហើយយើងមានសប្បាយចិត្តគឺភាសាកុំឲ្យដកបាំងឲ្យដកទៀតណាអើយវេទនាយ៉ាងនេះឯកម្មពៀនណាញែកមកវិញញែកញែកមកខ្លួនទៅអត់ទេញែកឯងចូលដៃខុសទេបាត់អាទិត្យថ្មិញមាសពេជ្រនោះតាណាបាត់អត់មកហើយណាតែគ្នាអីតើអត់ពេលថាអត់ reference ហើយមានន័យថាផ្សេងនេះហើយបាទផ្សេងនេះហើយតែបើយើងចង់ឲ្យ reference គឺយើងមានក្បួនដើម្បីឲ្យវា reference តែបើ Java វិញ default វាគឺ reference ហើយមិនចង់ឲ្យ reference យើងប្រើ return មែនទេបាទពីបើខ្លះ មិន reference ទេ តែបើចង់ឲ្យវា reference ប្រើ pointer គឺវាខុសគ្នាទេ វាខុសគ្នាណា ហ្នឹងហើយ បាទ ហ្នឹងហើយ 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 កុំធ្វើឯងវាយខុសទៀតឡើយ បាទ ខ្ញុំវាយលេខ2ចឹង បាទ អញ្ចឹងពួកយើងជួយចាប់គ្នា record ទី2នេះមានតម្លៃធំជាង record ទី1 មែនទេ? ហ្នឹងហើយ អញ្ចឹងពេលដែល run វាគួរនៅខាងលើណា ញ៉ាំទី3 បាទ ខ្ញុំឲ្យបន្ទុកច្រើនជាងគេ បាទ អញ្ចឹងរត់នៅលើគេ បន្ទាប់មកតារា ហើយបន្ទាប់អីមិនតារាថ្មី អញ្ចឹងហ៎ បាទ ហើយតារានៅក្រោម យើងឃើញវាតតាមលំដាប់ទេ តតាមលំដាប់មែនទេ? បាទ វាតតាមលំដាប់ណា ហ្នឹងហើយ ដោយសារតែយើងបានលក្ខខណ្ឌទៅតាម ABG អញ្ចឹងហ៎ ហ្នឹងសរអ យើងលក្ខខណ្ឌដាក់លក្ខខណ្ឌតាមអក្សរ អញ្ចឹងហ៎ បាទ លក្ខខណ្ឌតាមអក្សរ អីធម្មតាចេះ ពីតែសតពួកយើងគួរតែសតបានតែមួយទៀតទេ មែនទេ? បាទ ពេលមួយរ៉ាំអត់ទេ យើងអាចធ្វើបានពីរបាន តែពេលដែលមកសូហ្នឹង គឺយើងចាំសត output សតតាមអី សតតាមឈ្មោះ សតតាមវាមួយណា មែនទេ? បាទ តាមបន្ទុក តាមអីណា តាម ID នេះ បើយើងសតបានតាមណា យើងសតបានដែរណា ហ្នឹងហើយ អញ្ចឹងសង្ឃឹមថាពួកយើងយល់ទាំងអស់គ្នាកន្លែងហ្នឹង។